បានមកឈុតនេះដាក់លើតុកអារឿងសេតអារឿង stress អីហ្នឹងទុកម្លាយសិនថ្ងៃនេះបដូរបរិយាកាសកំងបុកល្ហុងពី BKF យកមកញ៉ាំនៅលើដំបូលផ្ទះម្ដងអដែងថាតាំងពីថ្ងៃដែលខ្ញុំធ្វើវីដេអូ review ពីកន្លែងបុកល្ហុងគាត់មកអ្នកបុកនេះគេថាបុកឡើងអស់ដៃអស់ជើងហើយរាល់ថ្ងៃតែម្ដងការកំងខ្ចប់នោះក៏អ្នកដឹកលែងចង់តន់ហើយភ្ញៀវដែលមកញ៉ាំដល់ហាងនេះក៏ច្រើនជាហូរហែដែរសំខាន់គាត់ញ៉ាំឆ្ងាញ់ហើយគាត់ណែនាំមិត្តភ័ក្តិបងប្អូនគាត់បន្តទៀតម្ចាស់ហាងគាត់មានតែពាក្យថ្លែងអំណរគុណក៏ដូចជាសូមទោសទៅដល់បងប្អូនទាំងអស់គ្នាដែលមានការរងចាំយឺតយ៉ាវអីចឹងណានិយាយទៅគាត់ត្រៀមអត់តាន់ត្រៀមលក្ខណៈអត់តាន់ថាវាផ្ទុះអញ្ចឹងដូចខ្ញុំជំរាបពីមុនចឹងគាត់លក់លក្ខណៈគ្រួសាររត់តុកអីតែគ្រួសារបងប្អូនគាត់នឹងឯងពីមុនតែឥឡូវនេះគឺថាមានការបន្ថែមបុគ្គលិកហើយពីហាងក៏គាត់ទទួលការរិះគន់ដើម្បីស្ថាបនាដែរអរគុណបងប្អូនអស់គ្នាដែលនៅតែបន្តគ្រប់គ្រងក៏ដូចជាណែនាំមិត្តភ័ក្តិបងប្អូនបន្តទៀតចឹងណាគាត់បន្ថែមបុគ្គលិកអីចឹងគាត់ពង្រឹងសេវាកម្មគាត់កាន់តែលឿនរហ័សទាន់ចិត្តជាងមុនហើយបងប្អូនហើយរីឯរសជាតិវិញគឺថាកំងបានដូរចិត្តតែម្ដងបងប្អូនចង់បានរសជាតិដិតរសជាតិហឹររសជាតិស្រាលអីអូយនិយាយពីថាណែអូយជាតិកប់សេរីហ្មងនេះអើយនេះនិយាយពីថាម្ទេស10គ្រាប់នេះមើលមុខក៏គ្មានរញ៉ិននៃមួយទេអញ្ចឹងបងប្អូនដែលចង់ញ៉ាំអីអាចខឬក៏ឆាតទៅកំងគាត់មុនទៅដើម្បីបានលឿនរហ័សទាន់ចិត្តហើយគាត់ BKF ហ្នឹងខ្ញុំដាក់នៅក្នុង caption ចង់ទេចង់ឆាតអីតាមបេះដូងបងប្អូនណា